បាទសូមជម្រាបសួរអ្នកទាំងអស់គ្នាខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាអំពី account របស់ខ្ញុំដែលអាចរកលុយតាមរយៈ YouTube Partner ហើយវាទើបតែបង្កើតថ្មីទេឥឡូវនេះខ្ញុំចូលបាទនេះគឺជា account ថ្មីរបស់ខ្ញុំដែលទើបនឹងបង្កើតថ្មីអ្នកទាំងអស់គ្នាឃើញរូបដុល្លារនេះបាទគឺពាក្យថា monetize ហ្នឹងហើយនេះគឺបានគេចូលមើលហើយប៉ុន្តែមិនទាន់បានលុយទេចង់បានមើលកន្លែងណាកន្លែងលុយគឺយើងត្រូវមើលកន្លែងណាបាទអញ្ចឹងយើងដំបូងយើងត្រូវចូលកន្លែងនេះមុនដំបូងបើសិនយើង log in នៅ Gmail របស់យើងហើយគឺយើងត្រូវតែlog ចូលនៅ email Gmail របស់យើង email របស់យើងបន្តមកទៀតយើងគ្រាន់តែចូលមកដល់ចូលមកនេះហើយខ្ញុំចាប់ផ្ដើមបិទនេះសិនខ្ញុំបើកសារថ្មីនៅពេលដែលខ្ញុំបើកសារថ្មីខ្ញុំវាយពាក្យថានៅពេលយើង log in ហើយខ្ញុំវាយពាក្យថា YouTube បាទ YouTube អញ្ចឹងគឺវាចេញមកអញ្ចឹងហើយយើងចូលមកនេះ My Channel My Channel យើងចង់ដឹងថាទឹកលុយរបស់យើងមានប៉ុន្មានគឺយើងអាចមើលបានទាំងអស់កុំថាអូគេបានមកคลิกយើងអូយើងទៅមើលកន្លែងលុយកន្លែងណាគឺយើងចូលឡើងនេះ Video Manager នៅពេលដែលចូល Video Manager ហើយគឺយើងត្រូវចូល Channel សាថ្មី Channel សាថ្មីក្នុង Channel សាថ្មីហ្នឹងអ្នកទាំងអស់គ្នាចូលឡើងនេះ View Monetization Setting តមទៀតយើងនឹងឃើញកន្លែងនេះ AdSense Association the AdSense account you associate is now approved វាបាន approve ឲ្យកន្លែងហ្នឹងហើយសួរថាយើងត្រូវមើលកន្លែងណាយើងចូលមើលកន្លែងនេះ AdSense Setting ហើយវាចូលទៅក្នុង database មួយដែលជា Google AdSense account ហ្នឹងហើយយើងអាចរកលុយមើលនេះ today ប្រហែល yesterday ប្រហែល last 7 day ប្រហែល last 28 day ប្រហែលអញ្ចឹងយើងចូល performance report អ្នកទាំងអស់គ្នានឹងឃើញ account ដែលយើងទទួលបានទឹកប្រាក់នៅកន្លែងនេះទាំងអស់ប៉ុន្តែនេះវាទៅបង្កើតគឺអត់មានទឹកប្រាក់ទេអញ្ចឹងជាមួយចូលកន្លែង click តើគេ click ប៉ុន្មានអត់មាន click ទេអ្នកទាំងអស់គ្នាមើលកន្លែងនេះគឺអត់មាន click ទេហើយនេះគឺ impression បើសិនជាវា click គឺកន្លែងនេះឧទាហរណ៍ click 2 click 2 click កន្លែងនេះហើយតម្លៃនៅក្នុងមួយ click ប៉ុន្មានមួយ click ឧទាហរណ៍5សេន1សេន7សេនអាហ្នឹងគឺស្រេចតែគឺចំនួននៃការ click ហើយការ click គឺគិតតាមប្រទេសផងថាប្រទេសណាប្រទេសអាមេរិកមក click ចឹងចំការបើ click 5សេនក៏មានដែរបើ click មួយ click 50សេនក៏មានដែរមួយ click 1រៀលក៏មានដែរទៅតាមប្រទេសឧទាហរណ៍ប្រទេសខ្មែរយើងគេច្រើន click ទៅដូចជា3 4សេនដល់5សេនហ្នឹងហើយយើងធ្លាប់ធ្វើតេស្តមួយដែរសំខាន់វីដេអូរបស់យើងផុសហ្នឹងគឺមិនមែន copy ពីគេចឹងយើងត្រូវធ្វើវីដេអូថ្មីទើបមិន YouTube នឹងអត់ block នៅវីដេអូរបស់យើងបាទខ្ញុំសូមចែកជូននៅព័ត៌មានប៉ុណ្ណឹងជូនដល់អ្នកទាំងអស់គ្នាដែលរៀនសូត្រក្នុងការបង្កើតនៅវីដេអូមួយបង្ហោះទៅកាន់ YouTube ដើម្បីរកលុយតាមរយៈ YouTube ហ្នឹងបាទខ្ញុំមិនចេះអីច្រើនទេគ្រាន់ថាខ្ញុំស្រាវជ្រាវអីក៏ដែរហើយអ្នកទាំងអស់គ្នាតែងតែគិតថាអូតែធ្វើទៅអត់បានដែលបានលុយផងគេប្លុករាល់ទៅខែលោកខ្ញុំបាទក៏ធ្លាប់ account ខ្ញុំមិនមែន2 3 4 5ត្រូវគេប្លុកគាត់ថាយើងត្រូវព្យាយាមពីមុនក៏ខ្ញុំធ្លាប់ធ្វើបានត្រឹមជិត10ដុល្លារបាទត្រូវគេប្លុកកាលនោះបង្ហោះលើកដំបូងអត់ដឹង click លើ account ខ្លួនឯង click លើ advertise របស់ខ្លួនឯងគេ block ដែរបានជិត10វាឯងគេ block អញ្ចឹងអាហ្នឹងគឺតម្រូវឲ្យយើងផុសហើយគឺអត់ block អត់វីដេអូអត់ copy គេទើបយើងផុស ផុសទៅគឺវាអត់ block ហើយយើងអាចនេះចេញដុល្លារទូចែកហ្មងអញ្ចឹងចែកជូនព័ត៌មានដូចជាចែកជូននៅចំណេះដឹងប៉ុណ្ណឹងបាទសូមអរគុណតាមដានរាល់វីដេអូខ្ញុំទៅក្រោយបាទសូមអរគុណ។